មិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាកម្មវិធីជីវិតនិងធម្មជាតិដើម្បីសុខុមាលភាពនៃជីវិតនិងការអភិរក្សធនធានធម្មជាតិប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅពេលនេះសូមអញ្ជើញស្ដាប់ការចាក់ផ្សាយឡើងវិញកម្មវិធីជីវិតនិងធម្មជាតិក្រោមប្រធានបទការគ្រប់គ្រងប្រិយឈើរបស់បណ្ដាញសហគមន៍តំបន់ប្រៃឡង់ដែលកម្មវិធីយើងសូមកាត់យកតែខ្លឹមសារសំខាន់ៗមកផ្សាយជូនដូចតទៅចាប់ព្រឹកមនស្សនាភិទីមេត្រីការជួបគ្នាជាថ្មីក្នុងកម្មវិធីជីវិតនិងធម្មជាតិនាថ្ងៃនេះកម្មវិធីយើងបានលើកយកប្រធានបទថ្មីមួយទៀតមកនោះគឺការគ្រប់គ្រងព្រៃឈើរបស់បណ្ដាញសហគមន៍ព្រៃឡង់យើងបានអញ្ជើញវាគ្មិនចំនួន3រូបដើម្បីចូលរួមជជែកគឺមួយរូបគឺអ្នកស្រីទេពទឹមអ្នកស្រីគឺជាបុគ្គលិកចងក្រងសហគមន៍ជនជាតិដើមភាគតិចនៃអង្គការលើកស្ទួយវប្បធម៌គួយមួយរូបទៀតគឺអ្នកស្រីភោគហុងតំណាងបណ្ដាញសហគមន៍ព្រៃឡង់ដែលអញ្ជើញមកពីខេត្តព្រះវិហារជំរាបសួរអ្នកស្រីចាជំរាបសួរហើយវាគ្មិនមួយរូបទៀតគឺលោកសំណូគឺតំណាងបណ្ដាញសហគមន៍ព្រៃឡង់តែលោកអញ្ជើញមកពីខេត្តកោះចេះជំរាបសួរចាជំរាបសួរដែលយើងបានជជែកលើប្រធានបទថ្ងៃនេះដោយដែលបានជម្រាបជូនគឺការគ្រប់គ្រងព្រៃឈើរបស់បណ្ដាញសហគមន៍តំបន់ព្រៃឡង់យើងចង់ដឹងថាតើបណ្ដាញសហគមន៍ព្រៃឡង់ហ្នឹងជាណាជាស្ថាប័នឬក៏ជាបុគ្គលដែរសូមអញ្ជើញលោកមុនគេចាសូមអញ្ជើញលោកឆ្លើយតើបណ្ដាញសហគមន៍ហ្នឹងយ៉ាងម៉េចដែរចាមិនមែនជារឿងបុគ្គលទេស្ថាប័នព្រៃឡង់នេះគឺថាខ្ញុំទាំង4ខេត្តនេះគឺរួមរុំគ្នាចាខេត្តណាខ្លះទៅព្រះវិហារកំពង់ធំក្រចេះនិងស្ទឹងត្រែងចាបាទចាអញ្ចឹងបានន័យថាបណ្ដាញសហគមន៍ព្រៃឡង់ហ្នឹងគឺជាការរួមរុំរវាងប្រជាពលរដ្ឋសហគមន៍ដែលរស់នៅជាប់ឬក៏ក្នុងតំបន់ព្រៃឡង់ហ្នឹងតែម្ដងណាអរគុណច្រើនចាងាកមកអ្នកស្រីភោគហុងវិញតើការគ្រប់គ្រងព្រៃឈើនៅក្នុងតំបន់ព្រៃឡង់នាពេលបច្ចុប្បន្ននេះតាមដែលអ្នកស្រីដឹងមានស្ថានភាពយ៉ាងណាដែរព្រោះព័ត៌មានមួយចំនួនបានលើកឡើងថាព្រៃឈើនៅតំបន់នោះមានការបាត់បង់មួយចំនួនហើយតើជាក់ស្ដែងយ៉ាងម៉េចដែរចាចាតើតោងនឹងសហគមន៍នៅបច្ចុប្បន្ននេះគឺខ្ញុំចង់និយាយថាសហគមន៍ព្រៃឡង់យើងខ្ញុំគឺជាថាវាសម្រាប់ប្រជាពលរដ្ឋនៅជុំវិញព្រៃឡង់ទាំង4ខេត្តគាត់មានការប្រមូលផលពីព្រៃឡង់ហើយក៏ដូចជាមានការចូលរួមជាច្រើនក្នុងព្រៃឡង់ហើយគាត់ដើម្បីចងក្រងបណ្ដាញដើម្បីបង្កើតជាសហគមន៍ព្រៃឡង់ដើម្បីការពារដើម្បីផលប្រយោជន៍នៅជីវៈចម្រុះនៅបានព្រៃឡង់នោះគឺគាត់ពឹងផ្អែកទៅលើព្រៃឡង់ជាច្រើនសម្រាប់ប្រជាពលរដ្ឋនឹងហើយស្ថានភាពរបស់ពួកគាត់រស់ស៊ីប្រចាំថ្ងៃគឺមានតែតំបន់ព្រៃឡង់នឹងឯងដែលជាសារៈសំខាន់សម្រាប់ពួកគាត់ចាចាចាអញ្ចឹងបណ្ដាញសហគមន៍ព្រៃឡង់នឹងរួមមានប្រជាពលរដ្ឋចូលរួមចងក្រងជាបណ្ដាញនឹងប្រហែលជាប្រមាណដែរទៅចាតាក់តងជាបណ្ដាញយើងតាក់តងទាំង4ខេត្តយើងមានបណ្ដាញជាច្រើនហើយយើងមានក្រុមសម្រាប់តំណាងអយសហគមន៍ព្រៃឡង់នោះទាំង4ខេត្តយើងមានចំនួន20អ្នកជាងហើយទាំង4ខេត្តខ្លះមួយខេត្តខ្លះយើងមាន10មានដូចជា9 8អីអញ្ចឹងទៅហើយជាសមាជិកចូលរួមការពារតំបន់ព្រៃឡង់នោះវាមានច្រើនមិនខ្ញុំមិនចេះរៀបរាប់បានអស់ច្រើនទេវារាប់ម៉ឺនអ្នកសម្រាប់ប្រជាពលរដ្ឋនៅជុំវិញព្រៃឡង់ហើយសុទ្ធតែមានជនជាតិដើមភាគតិចសម្រាប់ប្រមូលផលអនុផលពីព្រៃឈើរបស់ពួកគាត់
ចាជនជាតិដើមភាគតិចណាខ្លះតើដែលរស់នៅហើយក៏បានចូលរួមបង្កើតជាបណ្ដាញសហគមន៍ព្រៃឡង់ចាជនជាតិដើមភាគតិចនៅតំបន់នោះគឺមានខេត្តក្រចេះមានខេត្តស្ទឹងត្រែងព្រះវិហារនៅចំណិចតំបន់ព្រៃឡង់យើងមានដូចជាឃុំគោលដៅភូមិគោលដៅអញ្ចឹងដែលគាត់រៀបចំបង្កើតចងក្រងដើម្បីការពារធនធានធម្មជាតិចាអរគុណច្រើនងាកមកអ្នកស្រីទេពទឹមវិញម្ដងអ្នកស្រីគឺជាបុគ្គលិកចងក្រងសហគមន៍ជនជាតិដើមភាគតិចនៃអង្គការលើកស្ទួយវប្បធម៌គួយដូច្នេះតើអ្នកស្រីបានចូលរួមឬក៏អង្គការរបស់អ្នកស្រីបានចូលរួមយ៉ាងណាខ្លះនៅក្នុងការនៅក្នុងបណ្ដាញសហគមន៍ព្រៃឡង់នេះចាសូមជឿចាចាខ្ញុំរៀបសួរអង្គការលើកស្ទួយវប្បធម៌គួយនឹងខ្ញុំគឺធ្លាប់បានចូលរួមដូចជាអញ្ជើញសហគមន៍នឹងបើកជាវគ្គបណ្ដុះបណ្ដាលដើម្បីពង្រឹងសមត្ថភាពសហគមន៍ឲ្យសហគមន៍យល់ដឹងអំពីច្បាប់យល់ដឹងពីរបៀបគ្រប់គ្រងហើយនឹងឲ្យសហគមន៍នឹងមានភាពម្ចាស់ការនៅលើជីវភាពរស់នៅរបស់គាត់ចា៎ឲ្យមានភាពជាម្ចាស់ក្នុងការគ្រប់គ្រងនិងប្រើប្រាស់តាមបែបប្រពៃណីរបស់សហគមន៍ជាតិអំពីតេជដើម្បីឲ្យជីវភាពរបស់សហគមន៍ជាតិអំពីតេជនឹងមានជីវភាពល្អប្រសើរឡើងចា៎ចា៎ចា៎តើអង្គការរបស់អ្នកស្រីនេះចូលរួមក្នុងបណ្ដាញសហគមន៍ព្រៃឡង់នឹងចាប់ពីពេលណាបាទដែរចាចាបាទតាមខ្ញុំឆ្លប់ធ្វើការកន្លងមកគឺចាប់តាំងពីឆ្នាំ2006 2007 មកយើងសហការរហូតជាមួយបណ្ដាញដៃគូប្រកាសពីមុនឡើយពួកខ្ញុំមកធ្វើការអត់ទាន់បានចងក្រងជាមួយព្រៃឡង់ទេទើបចាប់តាំងពី2006 2007រហូតដល់បច្ចុប្បន្ននេះចាគឺយើងសហការជាប់លាប់រហូតជាមួយសហគមន៍ដើម្បីដល់តួក្នុងនាមជាអ្នកជួយសម្របសម្រួលនិងជួយពង្រឹងសមត្ថភាពសហគមន៍ឲ្យមានចំណេះដឹងក្នុងការគ្រប់គ្រងការការពារចា៎ចា៎អរគុណសូមអនុញ្ញាតស្លេះកិច្ចពិភាក្សាត្រឹមប៉ុណ្ណេះសិនដល់ជួបប្រធានមេរួមដែលអញ្ជើញទូរស័ព្ទចូលរួមគឺបងអូនប្រុសសុកមេងជំរាបសួរឡូបងជំរាបសួរបងចា៎បងអូនមានសំណួរអីដែរសូមអញ្ជើញតើប្រៃឡងនឹងមានតារាប្រយោជន៍ដូចខ្លះដល់ប្រជាជនខ្មែរទាំងអស់នៅតាមជុំវិញតំបន់ប្រៃឡងនោះចា៎ហើយតំបន់ព្រៃឡង់នឹងតើវាការពារដោយតែសហគមន៍ឬក៏រាជរដ្ឋាភិបាលចូលរួមដែរបងតើព្រៃឡង់នឹងគឺមានប៉ុន្មានហិកតារួមចូលទាំង4ខេត្តហ្នឹងបងចាចាចាអរគុណសុកមេងណាអរគុណចាជម្រាបលាចាសូមជូនសំណួរនេះទៅលោកតំណាងសហគមន៍បណ្ដាញសហគមន៍មកពីកិច្ចចាសូមអញ្ជើញលោកថាផលប្រយោជន៍ក្នុងព្រៃឡង់របស់ខ្ញុំគឺមានសារៈសំខាន់បំផុតបញ្ហាទី1ព្រៃឈើទី2សត្វធាតទី3ការអនុផលព្រៃឈើពីតំបន់ព្រៃឡង់ពីជាពិសេសគឺច្បោះជောវ៉ាបាទហើយកន្លែងសក្ការៈបូជាកន្លែងពួកខ្ញុំដែលជនជាតិដើមភាគតិចនេះបាទសប្តាហ៍ថ្ងៃនេះដែលខ្ញុំបង្កើតជាសហគមន៍ព្រៃឡង់នេះខ្ញុំចង់រក្សាព្រៃនឹងទុកទៅផ្នែកអនាគតឲ្យនៅឋិតថេរឲ្យបានល្អបាទសូមអរគុណចាសូមអរគុណចាសចង់ជម្រាបសួរទៅសំណួរទី2របស់សុកមេងទៅអ្នកស្រីហងចាសតើតំបន់ព្រៃឡង់ការពារដោយអ្នកណារដ្ឋាភិបាលឬក៏ប្រជាសហគមន៍ចាសសប្តាហ៍ថ្ងៃនេះគឺជាសហគមន៍ជុំវិញ4ខេត្តនឹងឯងគេអ្នកការពារចាសហៅថាសហគមន៍ព្រៃឡង់មានទាំង4ខេត្តនឹងឯងចាសជាសមាជិកជាច្រើនរាប់ម៉ឺនអ្នកដែលគាត់ជាម្ចាស់ការពារធនធានធម្មជាតិនៅប្រំតំបន់ព្រៃឡង់ចាសគាត់ចូលរួមការពារប៉ុន្តែការពារជាក់ស្ដែងដើម្បីផ្ទាល់ខ្លួនមានតែសហគមន៍ព្រៃឡង់ទាំង4ខេត្តទេគាត់ការពារតែប្រយោលទេញញឹមនិយាយដើម្បីការជាក់ស្ដែងសម្រាប់ចុះផ្ទាល់ជាមួយប្រជាពលរដ្ឋនៅទីនោះគឺជាសហគមន៍ដៃគូទាំងអស់នៅទាំង4ខេត្តនឹងឯងចា៎ចាហើព្រៃឡង់វាគិតទៅផ្ទៃ3វាជាប់100,000 ហិកតាជាងចា600,000 ហិកតាអញ្ចឹងណាចាចាហើយវាមានច្រើនជាងនឹងទៀតចា
ចាហើយមានឃុំបយោលថែមទៀតហើយភូមិបយោលទៀតហើយតកតងនឹងយើងស្រង់បានហ្នឹងវាតែភូមិដែលនៅគោលដៅនៅហើយជាប់រស់ស៊ីបន្តទេចាហើយប៉ុន្តែបយោលទៀតដែលនៅក្រៅពីឃុំឃុំគោលដៅវាជាច្រើនទៀតចាវាមិនមែនតែប៉ុណ្្នឹងទេចាចាជីវិតនឹងធម្មជាតិដើម្បីសុខុមាលភាពនៃជីវិតនិងការអភិរក្សធនធានធម្មជាតិប្រិមិត្តកំពុងស្ដាប់ការចាក់ផ្សាយឡើងវិញកម្មវិធីជីវិតនឹងធម្មជាតិក្រោមប្រធានបទការគ្រប់គ្រងប្រៃឈើរបស់បណ្ដាញសហគមន៍តំបន់ប្រៃឡង់ប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីនៅពេលនេះសូមបន្តកម្មវិធីជជែកពិភាក្សាលើប្រធានបទការគ្រប់គ្រងប្រៃឈើរបស់បណ្ដាញសហគមន៍តំបន់ប្រៃឡង់ក្នុងកម្មវិធីជីវិតនឹងធម្មជាតិជាបន្តទៀតសំណួរជាបន្តចង់ជម្រាបសួរទៅអ្នកស្រីទេពតឹមចាតើអ្នកស្រីបានដឹងទេថាសហគមន៍បណ្ដាញប្រៃឡង់បាទថ្ងៃនេះកំពុងតែជួបប្រទះនឹងបញ្ហាឬក៏ក្តីបារម្ភអ្វីខ្លះទាក់ទងនឹងការទប់ស្កាត់បទល្មើសព្រៃឈើនិងការពារនៅក្នុងតំបន់ព្រៃឡង់នោះចាសសូមជើញចាជម្រាបសួរអសហគមន៍ព្រៃឡង់សប្តាហ៍នេះកំពុងជួបប្រទះនឹងបញ្ហាដ៏ធ្ងន់ធ្ងរដោយមានការកាប់បំផ្លាញអនាធិបតេយ្យខុសច្បាប់ហើយនឹងមានអ្នកកាប់វាទីយកដីធ្វើជាកម្មសិទ្ធិឯកជនរាប់ពាន់ហិកតានៅក្នុងតំបន់ព្រៃឡង់ដែលជាតំបន់ស្នូលដែលប្រជាពលរដ្ឋនឹងតម្រូវការនឹងការការពារសម្រាប់ទទួលផលប្រយោជន៍ពីព្រៃឡង់អញ្ចឹងយើងកំពុងបារម្ភថាអនាគតទៅព្រៃឡង់វានឹងបាត់បង់ដល់រ៉ាបណាមិនមានការចូលរួមការពារពីប្រជាពលរដ្ឋហើយនឹងចូលរួមការពារពីរដ្ឋាភិបាលផងដែរចា៎ដើម្បីឲ្យផលព្រៃឡង់បានគង់វង្សតើយើងអ្នកគ្នានឹងចូលរួមការពារចូលរួមទប់ស្កាត់បទល្មើសហើយនឹងចូលរួមថែរក្សាវប្បធម៌ប្រពៃណីរបស់បងប្អូនជនជាតិដើមភាគតិចចាអរគុណសម្រាប់អ្នកស្រីភោគហុងផ្ទាល់ហើយអ្នកស្រីអញ្ជើញមកពីខេត្តព្រះវិហារហើយជាតំណាងសហគមន៍បណ្ដាញសហគមន៍ព្រៃឡង់នោះតើបញ្ហាអីខ្លះនិងក្តីបារម្ភអីខ្លះដែលអ្នកស្រីបានជួបប្រទះក្នុងការទប់ស្កាត់បទល្មើសព្រៃឈើនិងការពារតំបន់ព្រៃឡង់នោះចាដូចបានដឹងស្រាប់ហើយហើយព្រៃឡង់វាមានការកាប់បំផ្លាញជួបប្រទះរឿងបាត់ល្មើសកាប់ឈើគឺខុសច្បាប់អីចឹងទៅណាដូចជាឈើប៉និតអីជាដើមព្រៃឡង់សពថ្ងៃនេះវាកើតជានេះអស់ហើយដូចជាព្រៃជំនឿសាសនារបស់ជនជាតិដើមភាគតិចកាប់រុករៀនព្រៃដូចវាលវឹងលួយអស់ហើយដូចជាចង្ការសម្រាប់កັບជាឯកជនផ្ទាល់ខ្លួនហើយសប្តាហ៍នេះព្រៃឡង់វាជួបប្រទះបញ្ហាមួយខ្លាំងបំផុតគឺមិនមែនទេនៅតំបន់នៅក្នុងព្រៃឡង់ទេហើយអ្នកផ្សេងទេដែលតកាប់បំផ្លាញរុករៀនសម្រាប់យកដីផ្ទាល់ខ្លួនជាកម្មសិទ្ធិផ្ទាល់ខ្លួនចាស់ហើយមួយទៀតមានចំណាក់ស្រុកជាច្រើនដែលអាចចូលរុករៀននៅក្នុងតំបន់ហ្នឹងតែសម្រាប់សហគមន៍ព្រៃឡង់ផ្ទាល់គ្រាន់តែប្រកបដូចជាចំការវិលជុំបន្តិចបន្តួចទេចាស់ហើយបញ្ហាមួយទៀតបាត់ល្មើសធំបំផុតសម្រាប់កាប់បំផ្លាញនៅតំបន់ព្រៃឡង់ចាហើយដូចជាខេត្តព្រះវិហារខេត្តក្រចេះស្ទឹងត្រែងរាល់ថ្ងៃនេះវិលជុំអស់ហើយការខាប់កាប់រុករៀនតំបន់ព្រៃឡង់នេះចាចាសូមអរគុណចាការអភិវឌ្ឍប្រកបដោយនិរន្តរភាពគឺជាការអភិវឌ្ឍដែលគិតដល់មនុស្សសត្វនិងធនធានធម្មជាតិពេលនេះសូមជួបប្រិមត្តសិនចាគឺបន្ថែមចេញពីខេត្តកណ្ដាលជម្រាបសួរបន្ថែមបាទជម្រាបសួរបងហើយសូមជម្រាបសួរលោកវាគ្មិនតែ3រូបផងជាតវងខ្ញុំសូមបញ្ចេញមតិយោបល់បន្តិចតាក់ទងជាមួយនៅបានព្រៃឡង់ព្រោះតែបងប្អូនមិនដែលទៅឃើញផ្ទាល់ថាតំបន់ព្រៃឡង់ហ្នឹងគឺមានស្ថានភាពយ៉ាងម៉េចប៉ុន្តែក៏បងតាមដានព័ត៌មានទៅគឺឃើញថាការកាប់បំផ្លាញហ្នឹងវាស្ទើរតែអស់ទៅហើយបើតាមការសិក្សាកន្លងមកអញ្ចឹងគឺព្រៃឈើ
គឺជួយការពារប្រទេសកម្ពុជាដោយយើងនឹងស្រាប់ថាប្រទេសកម្ពុជាមានរឿងជាបាត់ផ្ទះអញ្ចឹងបើសិនជាមានប្រៃឈើអីបាំងទៅគឺមានខ្យល់ខ្ជុះអីខ្លាំងខ្លាំងគឺអាចថាវាបោកមកវារំលងអីអញ្ចឹងវាប្រទេសកម្ពុជាមិនសូវជួបជាក់ស្ដែងនៅឥឡូវគឺអាកាសធាតុប្រែប្រួលមិនទៀងទាត់អញ្ចឹងដោយសារតែការបាត់បង់ប្រៃឈើក៏ដូចជាតំបន់ប្រៃឡង់តែម្ដងហើយខ្ញុំចង់ដឹងថាឲ្យការបាត់បង់តំបន់ប្រៃឡង់ហ្នឹងគឺមានផលប៉ះពាល់អរិយអបិខ្លះដល់ប្រទេសកម្ពុជាដូចជាប្រទេសទាំងអស់ហើយចំពោះការចូលរួមនោះតើខាងស្ថាប័នណាខ្លះដែលគាត់អាចចូលរួមហើយចូលមានទួនាទីសម្រាប់ការជួយថែសារដោយសារតើកន្លងមកគឺរដ្ឋាភិបាលគាត់មិនខ្វល់ទេគាត់គិតធ្វើតែផលប្រយោជន៍បុគ្គលគាត់មិនដែរគិតពីផលប្រយោជន៍រួមជាប្រទេសហើយអ្នកដែលចូលរួមការទីគឺសិតតែជាអ្នកប្រឆាំងចង់ធ្វើអង្គមអីអញ្ចឹងអរិយអូនមិនសង្ឃឹមថារដ្ឋាភិបាលគាត់នឹងជួយទេប៉ុន្តែសង្ឃឹមថាខាងអង្គការសង្គមស៊ីវិលផ្សេងៗក៏ព្យាយាមជួយដែរហើយក្នុងនាមខ្ញុំជាពលរដ្ឋម្នាក់អញ្ចឹងមិនមែនជាសមាជិកតំបន់ព្រៃឡង់ក៏ដោយប៉ុន្តែក៏ខ្ញុំចង់ចូលរួមអ្វីដែលខ្ញុំចង់ផ្ដោតទៅលើហ្នឹងថាប្រជាពលរដ្ឋទាំងអស់ហ្នឹងគួរតែធ្វើដូចម្ដេចដើម្បីចូលរួមថែរក្សាព្រៃឡង់ទោះបីជាពួកគាត់មិនមែនជាអ្នកនៅក្នុងតំបន់ហ្នឹងក៏ដោយអញ្ចឹងបងចាចាអរគុណបន្ថែមណាដូច្នេះចង់សុំយោបល់ពីលោកអញ្ជើញមកពីកញ្ចេះតើលោកតាមការគិតរបស់លោកលោកគិតថាប្រជាពលរដ្ឋគួរធ្វើដូចម្តេចដើម្បីការពារតំបន់ព្រៃឡង់នោះបានខ្ញុំចង់តទូទាំងអស់មិនថាខ្ញុំនៅរស់នៅតំបន់ព្រៃឡង់ទេសូមបីតក្រៅព្រៃឡង់សូមឲ្យលោកជួយគ្រប់គ្រងខ្ញុំសពថ្ងៃដើម្បីឲ្យខ្ញុំមានទឹកចិត្តឆន្ទៈការពារព្រៃឡង់ព្រៃឡង់ខ្ញុំមិនទាន់បាត់បង់អស់ច្រើនប្រមាណទេជួយការពារទាំងអស់គ្នាខ្ញុំក៏ប្រឹងគេក៏ប្រឹងដែរប្រឹងអស់ពីសមត្ថភាពរបស់ខ្លួនបាទទោះបីខាត់ពេលវេលាការងារយ៉ាងមិនក៏ដោយក៏សុខចិត្តលះបង់ដែរបាទខ្ញុំមានតែមិនចេះតែប៉ុណ្្នឹងបាទចាលោកអង្គីងពីគេចេះលោកថាចង់ឲ្យប្រជាពលរដ្ឋដែលនៅក្នុងក្រៅតំបន់ព្រៃឡង់ក្តីក្នុងតំបន់ព្រៃឡង់ក្តីជួយគ្រប់គ្រងនិងលើកទឹកចិត្តដើម្បីឲ្យគាត់នឹងមានកម្លាំងចិត្តក្នុងការការពារតំបន់ព្រៃឡង់តើសកម្មភាពគ្រប់គ្រងនិងលើកទឹកចិត្តអីខ្លះដែលប្រជាពលរដ្ឋគួរតែផ្ដល់ឲ្យប្រជាពលរដ្ឋនៅតំបន់ព្រៃឡង់ដើម្បីការពារនោះចាសសូមជួយលោកស្រីចាសចង់ឲ្យប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាចាជួយលើកទឹកចិត្តជួយជាផ្សព្វផ្សាយតតគ្នាចាចាអរគុណព្រមមិត្តស្ដាប់ជាទីមេត្រីនេះគឺជាការលើកឡើងរបស់អ្នកស្រីភោគហុងដែលអ្នកស្រីគឺជាតំណាងបណ្ដាញសហគមន៍ព្រៃឡង់ដែលជួយមកពីខេត្តព្រះវិហារចាប៉ុន្តែនៅពេលនេះចង់ជំរាបសួរទៅអ្នកស្រីទេពទឹមវិញម្ដងអ្នកស្រីគឺជាតំណាងអង្គការលើកស្ទួយវប្បធម៌គួយតើប្រជាពលរដ្ឋគួរធ្វើដូចម្ដេចដើម្បីរួមចំណែកការពារតំបន់ព្រៃឡង់ចាសូមជើញចាបើតាមយោបល់របស់នាងខ្ញុំគឺប្រជាពលរដ្ឋគួរតែសហការគ្នាចងបណ្ដាញដូចថ្ងៃយើងមានបណ្ដាញហើយប៉ុន្តែបណ្ដាញទាំងអស់នោះយើងនៅមានខ្វះចន្លោះខ្លះខ្លះអញ្ចឹងគឺយើងគួរតែសាមគ្គីគ្នាឲ្យបានរឹងមាំហើយម្យ៉ាងទៀតប្រជាពលរដ្ឋជុំវិញព្រៃឡង់មិនថាអ្នកជនជាតិដើមភាគតិចគួយឬក៏អ្នកជនជាតិភាគកណ្ដាលទេយើងចូលរួមអស់គ្នាដើម្បីសុំតទូចវត្តរដ្ឋបាលសូមបញ្ជូលព្រៃឡង់នឹងជាព្រៃការពារចា៎ដើម្បីផលប្រយោជន៍ប្រជាពលរដ្ឋទាំងអស់គ្នាទូទាំងប្រទេសកម្ពុជាហើយដើម្បីឲ្យព្រៃឡង់នឹងអាចស្រូបយកជាតិតាក់ទាញទឹកភ្លៀងហើយនឹងទប់ស្កាត់អាគ្រោះរាំងស្ងួតចា៎ការប្រែប្រួលអាកាសធាតុណាការប្រែប្រួលអាកាសធាតុឲ្យព្រៃឡង់នឹងមានសារៈប្រយោជន៍សម្រាប់មនុស្សសត្វចា៎ហើយវាមានជីវៈចម្រុះគ្រប់ប្រភេទហើយក៏វាជាវប្បធម៌ប្រពៃណីរបស់ជនជាតិដើមភាគតិចដែរអញ្ចឹងការការពារព្រៃឡង់នឹងទោះលើយើងអស់គ្នាទាំងរដ្ឋាភិបាលទាំងសហគមន៍
ទាំងអង្គការដៃគូរួមចំណែកការពារព្រៃឡង់ទាំងអស់គ្នាដើម្បីឲ្យព្រៃឡង់នឹងមាននិរន្តរភាពសម្រាប់កូនចៅជំនាន់ក្រោយចា៎ចា៎កម្មភាពទាំងអស់នេះគឺចូលរួមគ្រប់គ្រងមតិយោបល់ពីមជ្ឈដ្ឋានខាងក្រៅចា៎ជួយលើកទឹកចិត្តជួយផ្សព្វផ្សាយថាព្រៃឡង់នឹងមានសារៈប្រយោជន៍សម្រាប់យើងទាំងអស់គ្នាហើយសហគមន៍ជុំវិញព្រៃឡង់ផ្ទាល់ដែលជាអ្នកទទួលផលប្រយោជន៍ផ្ទាល់នឹងគួរចូលរួមការពារដូចជាល្បាតព្រៃហើយសហការភូមិជិតខាងឲ្យបានគៀងគរកម្លាំងឲ្យបានច្រើនជាងនេះទៀតព្រោះព្រៃឡង់នឹងវាមានទ្រង់ទ្រាយធំចា៎កាលណាបើយើងការពារហើយតិចក៏វាមិនបានដែរអញ្ចឹងផ្ទាល់តែយើងទាំងអស់គ្នាមានភាពសាមគ្គីមានការសហការគ្រប់ស្ថាប័នទាំងអស់ដើម្បីចូលរួមទប់ស្កាត់បទល្មើសបំផ្លាញព្រៃឡង់ចា៎ចាតាមរយៈប្រសាសន៍របស់លោកស្រីឃើញថាដើម្បីឲ្យប្រជាពលរដ្ឋចូលរួមបានផ្សព្វផ្សាយឬក៏គាំទ្រលើកទឹកចិត្តអីហ្នឹងតើអង្គការរបស់អ្នកស្រីផ្ទាល់ដែលជាអង្គការលើកស្ទួយវប្បធម៌គួយហ្នឹងបានធ្វើសកម្មភាពអីខ្លះដើម្បីគៀងគរឲ្យមានការចូលរួមចាពួកខ្ញុំធ្លាប់សកម្មភាពគៀងគរឲ្យមានការចូលរួមហ្នឹងទីហោហៅភូមិជិតខាងហ្នឹងមកជួយពង្រឹងជាស្មារតីដើម្បីវគ្គបណ្ដុះបណ្ដាលពង្រឹងធនធានមនុស្សឲ្យគាត់មានសមត្ថភាពចំណេះដឹងផ្នែកច្បាប់ផ្នែកសិទ្ធិរបស់ពលរដ្ឋក្នុងការចូលរួមក្នុងការបញ្ចេញមតិយោបល់ឲ្យគាត់មានភាពជាម្ចាស់ក្នុងការគ្រប់គ្រងទឹកដីព្រៃឈើរបស់ខ្លួនហើយឲ្យគាត់នឹងបានយល់ដឹងច្បាប់ការពារធនធានធម្មជាតិកុំឲ្យរបៀបថាយើងមិនយល់ដឹងអីយើងទៅតស៊ូមួយគេអ្នកមានអំណាចជាមួយអ្នកជនអនាធិបតេយ្យក៏បាក់ដែរកាលណាយើងយល់ពីច្បាប់យល់ពីសិទ្ធិយល់ពីតម្រូវការរបស់យើងយើងអាចជជែកជាមួយពួកអ្នកដែលធ្លាប់ផ្លិតផ្លាញដូចខាងអ្នកស្រីភុកហុងហ្នឹងគាត់ធ្លាប់ទៅល្បាតទៅអីជួបជនអនាធិបតេយ្យគេច្រើនមានការគំរាមកំហែងមកដល់ពួកយើងកាលណាពួកយើងអត់មានធនធានអត់មានចំណេះដឹងដើម្បីឆ្លើយតបជាមួយអ្នកមានអំណាចហ្នឹងទេគឺយើងមិនអាចទទួលបានទេអញ្ចឹងដើម្បីឲ្យមានភាពជោគជ័យតើយើងមានចំណេះដឹងក្នុងខ្លួនដើម្បីការពារផលប្រយោជន៍របស់យើងចា៎ចា៎សូមអរគុណចា៎ប្រិមត្តកំពុងស្ដាប់ការចាក់ផ្សាយឡើងវិញកម្មវិធីជីវិតនិងធម្មជាតិក្រោមប្រធានបទការគ្រប់គ្រងព្រៃឈើរបស់បណ្ដាញសហគមន៍តំបន់ព្រៃឡង់ធនធានធម្មជាតិគឺជារបស់យើងទាំងអស់គ្នាអរគុណច្រើនចាចង់ជំរាបសួរទៅលោកតំណាងសហគមន៍ព្រៃឡង់គេមកពីខេត្តកោះចេះលោកសំនៅតាអ្វីជាការចង់បាននិងចង់ឃើញរបស់បណ្ដាញសហគមន៍ក្នុងការចូលរួមចំណាយគ្រប់គ្រងប្រើប្រាស់ព្រៃឡង់ឲ្យមាននិរន្តរភាពចាខ្ញុំសប្ដថ្ងៃខ្ញុំចង់ទទូចបាទទាំងអស់គ្រប់បណ្ដាញសហគមន៍ព្រៃឡង់ទាំងអស់សូមឲ្យជួយថែរក្សាទាំងអស់គ្នាតាំងអាជ្ញាធរបាទគ្រប់លំដាប់ថ្នាក់នោះគឺពិសេសគឺទទូចសូមសម្ដេចហ៊ុនសែនផ្ទាល់បាទសូមឲ្យសម្ដេចជួយធ្វើអន្តរាគមបាទតើអាជ្ញាធរថ្នាក់ក្រោមដែលសប្ដថ្ងៃនេះគាត់កំពុងតែបំពេញអញ្ចឹងទេខ្ញុំសូមឲ្យរីរដ្ឋាភិបាលសូមជួយញោសហគមន៍ជួយទ្រទ្រង់សហគមន៍ព្រៃឡង់ខ្ញុំសូមឲ្យលោកជួយអនុក្រឹត្យឲ្យខ្ញុំបាទឲ្យឆាប់ឆាប់ចាសូមអរគុណចាំគិមិបសួរទៅអ្នកស្រីទេទឹមតែម្ដងថាអ្វីជាដំណើរការនៃការចង់បានរបស់បណ្ដាញសហគមន៍ព្រៃឡង់ក្នុងការរួមចំណែកគ្រប់គ្រងនិងប្រើប្រាស់តំបន់ព្រៃឡង់ឲ្យមាននិរន្តរភាពចាអ្វីដែលចង់បានរបស់បណ្ដាញព្រៃឡង់ទី1យើងចង់ឲ្យរដ្ឋាភិបាលនឹងដាក់បញ្ចូលព្រៃឡង់ជាព្រៃការពារចា៎ការពារទាំងអស់គ្នាហើយចង់ឲ្យមានការចូលរួមពីស្ថាប័នពាក់ព័ន្ធទាំងអស់ហើយនឹងបងប្អូនជនរួមជាតិដែលរស់នៅក្នុងប្រទេសកម្ពុជា
ចូលរួមការពារព្រៃឡង់ហើយចូលរួមផ្សព្វផ្សាយពីសារៈប្រយោជន៍ព្រៃឡង់ដើម្បីជាជីវិតមនុស្សសត្វហើយប្រុសព្រៃឡង់នឹងវាមានធនធានច្រើនចាច្រើនយ៉ាងម៉េចទៅអាចរៀបរាប់ជីវៈចម្រុះហើយមានដោយថាផលអនុផលព្រៃឈើសម្រាប់ដងជួរបោចវល់អសត្វបុរាណហើយជាបលែប្លុកសម្រាប់ស្ត្រីដល់ហូតមកធ្វើចំណីអាហារចាគាត់គង់ជីវភាពគ្រួសារហើយនឹងកុមារផងដែរវាស្ត្រីមានឆ្លងទលីអីជនជាតិគេច្រើនដកអាហូតអាសត្វបុរាណនឹងពីព្រៃចាមានអាសត្វណាចាអាសត្វដើម្បីយកមកប្រើប្រាស់ចាហើយព្រៃឡង់នឹងគេយើងមិនអាចអត់ពីព្រៃឡង់បានទេព្រោះអីយើងកម្ពុជាយើងព្រៃដែលនៅសល់ចុងក្រោយគេគឺព្រៃឡង់នឹងឯងដែលជាព្រៃស្នូលសម្រាប់តេទៀងទឹកភ្លៀងសម្រាប់ទប់ស្កាត់ការប្រែប្រួលអាកាសធាតុអញ្ចឹងយើងចូលរួមពាវនាទាំងអស់គ្នាពីសារៈប្រយោជន៍ព្រៃឡង់ទាំងរដ្ឋាភិបាលទាំងស្ថាប័នពាក់ព័ន្ធទាំងសហគមន៍ទាំងអង្គការដៃគូធ្វើយ៉ាងណាដើម្បីចូលរួមការពារព្រៃឡង់ឲ្យមានអរន្តរភាពសម្រាប់ថ្ងៃអនាគតចាចាសូមអរគុណចាអ្នកស្រីភោគហុងអ្នកស្រីចង់បាននិងចង់ឃើញអីខ្លះដែរចាចាសម្រាប់ខ្ញុំវិញគឺថាចង់បាននឹងព្រៃឡង់ឲ្យមានអរន្តរភាពសម្រាប់ប្រជាពលរដ្ឋក្នុងប្រទេសកម្ពុជាពីព្រោះយើងគិតថាព្រៃឡង់នៅប្រទេសកម្ពុជាមានតែព្រៃឡង់ហើយដែលធំបំផុតនៅអាស៊ីអាគ្នេយ៍ឥណ្ឌូចិនរបស់ពួកយើងហើយយើងសង្ឃឹមមួយថាបើបាត់បង់ព្រៃឡង់គឺយើងនឹងបាត់បង់អាយុជីវិតរបស់ពួកយើងហើយខ្ញុំចង់មួយទៀតខ្ញុំចង់សូមនាំពោដល់រាជរដ្ឋាភិបាលហើយក៏ដូចជាស្ថាប័នពាក់ព័ន្ធទាំងអស់នៅក្នុងប្រទេសកម្ពុជាហើយជួយហើយលើកទឹកចិត្តដល់សហគមន៍ហើយជួយជំរុញដល់រដ្ឋាភិបាលអាជ្ញាធរមូលដ្ឋានដើម្បីឲ្យគាត់ជួយការពារទប់ស្កាត់បាត់ល្មើសតំបន់ព្រៃឡង់ឲ្យកាត់បន្ថយចាហើយមួយទៀតនឹងខ្ញុំសំណូមពរឲ្យសុំឲ្យចេញអនុក្រឹត្យនោះឲ្យលឿនបំផុតសម្រាប់ព្រៃឡង់ចាដូច្នេះហើយបានខ្ញុំទទូចឲ្យទទូចទៀតថាព្រៃឡង់ជាព្រៃយើងទាំងអស់គ្នាទេមិនមែនជាព្រៃអ្នកណាម្នាក់ទេចាតែបាត់ព្រៃឡង់ហើយបាត់បង់អាយុជីវិតរបស់ពួកយើងដូចមីងទឹមក៏បានលើកឡើងមិញហើយថាព្រៃឡង់គឺជាបាត់ព្រៃឡង់គឺជាប្រែប្រួលអាកាសធាតុមានក្តៅមានត្រជាក់អញ្ចឹងទៅចាបើនៅព្រៃឡង់យើងមានដូចថាធម្មជាតិធម្មអីទៅយើងរស់នៅដោយសុខស្រួលថាចានេះអញ្ចឹងនឹងសំណូមពរឲ្យទទូចឲ្យទទូចទៀតដល់រដ្ឋាភិបាលជាពិសេសគឺសម្ដេចផ្ទាល់ដែលគាត់ដល់សម្រាប់គ្រប់គ្រងប្រទេសកម្ពុជាចាសអរគុណចាសសូមអរគុណចៅលោកសំនូវិញលោកមានសំណូមពរអីដែរចាការព្រួយបារម្ភរបស់ខ្ញុំសប្ដាហ៍ថ្ងៃនេះខ្ញុំសូមហាមទាំងអស់សូមឲ្យរាជរដ្ឋាភិបាលនឹងដាក់សម្ពាធទៅលើជនណាដែលទៅកាប់បំផ្លាញព្រៃឡង់ចាប់ពីថ្ងៃនេះតទៅព្រៃឡង់សប្ដាហ៍ថ្ងៃនេះសូមបីតែដំរីសប្ដាហ៍ថ្ងៃនេះស៊ីតាំងពីចុងខ្សែដំរីអត់ដែលមានប្រវត្តិស៊ីចុងខ្សែទេនៅតំបន់អូឡារបស់ខ្ញុំនេះឥឡូវនេះគឺសត្វកាន់តែស្បោយទៅស្បោយទៅស្បោយទៅកាន់តែស្បោយអញ្ចឹងទេសូមឲ្យរាជរដ្ឋាភិបាលជួយស្កាត់ទាំងអស់គ្នាទាំងខ្ញុំទាំងរាជរដ្ឋាភិបាលទាំងអាជ្ញាធរដែនដីទាំងអស់បាទចា៎បាទចា៎បើសិនជាទប់ស្កាត់បាត់ល្មើសក្នុងតំបន់ព្រៃឡង់នឹងបានមានប្រយោជន៍អីខ្លះសម្រាប់សហគមន៍មានប្រយោជន៍ច្រើនណាស់ក្នុងសហគមន៍ទី1គឺបញ្ហាជីវៈចម្រុះដូចឧទាហរណ៍ខ្ញុំនិយាយឲ្យយ៉ាងខ្លីចុះឧទាហរណ៍ថាឥឡូវមានដងបលាយមួយសម្រាប់ស្រោចស្រង់ធម្មជាតិទៅតាមតំបន់វារៀបគឺព្រៃឡង់សំខាន់បំផុតគឺមានក្បាលស្ទឹង2គឺស្ទឹងជីនិតនិងស្ទឹងសែនធនធានធម្មជាតិនឹងអាចដូចឧទាហរណ៍ថាឥឡូវដូចជាឈើមួយដើមវាបាក់មកវាពុកវាពុកទៅវាមានកាដៀដល់ខែវស្សាទឹកឡើងមកវាមិនដែរទៅនេះហើយត្រីសត្វវាចឹកវាស៊ីវាអាចផ្ដល់ជីវជាតិដល់សត្វត្រីនឹងទៅអាចចិញ្ចឹមដល់មនុស្សយើងទី2ទៀតនិយាយរួមតាំងពីសត្វខ្ទីងដំរីខ្លាលំមាំងគឺតំបន់ព្រៃឡង់គឺមានទាំងអស់គឺជីវៈអរ៉ៃហៅជីវៈចម្រុះនោះ
ស្អីក៏មានដែរនេះហើយគឺចំការវល់ជុំរបស់ខ្ញុំនេះគឺជីវភាពរស់នៅរបស់វល់ជុំរបស់ខ្ញុំអញ្ចឹងឯងសូមហាមលោកអ្នកទាំងអស់គ្នាដែលលោកណែមានអំណាចសូមលោកឈប់បន្តទៀតទៅបាទឈប់បន្តពីថ្ងៃនេះតទៅព្រមទាំងស្ដាប់ជាទីមេត្រីនៅពេលនេះដោយសារពេលវេលាបានមកដល់ទីបញ្ចប់ហើយសូមថ្លែងអំណរគុណចំពោះវាគ្មិនទាំង3រូបគឺអ្នកស្រីទេពទឹមអ្នកស្រីភោគហុងនិងលោកសំណូដែលអញ្ជើញមកពីស្ថាប័នផ្សេងផ្សេងគ្នាដែលអ្នកទាំង3នេះធ្វើការដើម្បីការពារនិងគ្រប់គ្រងតំបន់ព្រៃឡង់សហគមន៍តំបន់ព្រៃឡង់ការចាក់ផ្សាយឡើងវិញកម្មវិធីជីវិតនិងធម្មជាតិក្រោមប្រធានបទការគ្រប់គ្រងព្រៃឈើរបស់បណ្ដាញសហគមន៍តំបន់ព្រៃឡង់ដែលនាងកញ្ញាលោកលោកស្រីទេពតែបានស្ដាប់អំបញ្ញមិញនេះចប់តែប៉ុណ្ណេះសូមអរគុណកម្មវិធីជីវិតនិងធម្មជាតិសហការផលិតដោយវិទ្យុស្ត្រី FM 102និងអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជា